ជំរាបសួរសួស្តីអ្នកទាំងអស់គ្នាតោះថ្ងៃនេះ admin នឹងមកបន្តភាគជាមួយនឹងរឿងវិលត្រឡប់ទៅរកស្នេហ៍ចាស់ដែលជាភាគ2ឲ្យអ្នកទាំងអស់គ្នាបានមើលបើអ្នកដែលមិនទាន់បានមើលភាគ1ទេអាចទៅមើលភាគ1វិញសិនបានតែបើមើលភាគ1ហើយតោះមកមើលភាគ2ជាមួយ admin ទាំងអស់គ្នាតែមុននឹងធ្វើការបន្តភាគ admin ចង់សំណូមពរឲ្យអ្នកទាំងអស់គ្នាជួយ like និង subscribe ឲ្យ admin ម្នាក់មួយផងណាដើម្បីជាការលើកទឹកចិត្តឲ្យ admin ធ្វើរឿងបន្តទៀតតោះដើម្បីកុំឲ្យខាត់ពេលវេលាអ្នកទាំងអស់គ្នាច្រើនចូលមកកាន់សាច់រឿងរបស់យើងតែម្ដងទៅដោយនៅភាគមុនជេយុនបានឲ្យសាន់វូភ័យអាហារនិងភេទជ្ជៈឲ្យនាងដោយសារតែសាន់វូចង់ជួបមុខជេយុនរាល់ថ្ងៃដោយមិននិយាយច្រើនក៏សាន់វូនាំជេយុនទៅញ៉ាំអីនៅក្រៅដែលបណ្ដាក៏ជេយុនសួរសាន់វូថាម៉េចបានលោកដឹងថាខ្ញុំចូលចិត្តផ្កាមួយប្រភេទនោះអញ្ចឹងតែដែលខ្ញុំខ្លួនឯងនេះហ่าមិនទាំងស្គាល់ឈ្មោះផ្កានោះផងសាន់វូក៏តបថាកាលនៅរៀនវិទ្យាល័យខ្ញុំតែងតែឃើញនាងទិញផ្កាមួយប្រភេទនោះកាលនៅវិទ្យាល័យនារីម្នាក់នេះហើយគឺជាជេយុននាងក៏បានទិញផ្កាមួយប្រភេទនោះដែរចំពេលហ្នឹងសាន់វូបានចេញពីរៀនហើយក៏បានជួបបរិសម្នាក់បរិសម្នាក់ហ្នឹងដែរគឺជាឪពុករបស់សាន់វូឪពុកសាន់វូក៏ផ្ញើក្មេងស្រីតូចនេះឲ្យនៅជាមួយសាន់វូមួយរយៈដោយគាត់នឹងសន្យាថានឹងត្រឡប់មករកនាងវិញក្មេងស្រីតូចនេះមានឈ្មោះថានូរីឪពុកសាន់វូមិនអាចមើលថែនូរីបានទេ admin ក៏មិនដឹងថាមកពីមូលហេតុអីដែរដោយដឹងថានូរីមានអាយុ4ឆ្នាំមកដល់ក្នុងផ្ទះសាន់វូក៏រៀបចំបាយម្ហូបដើម្បីញ៉ាំជាមួយនូរីហើយគេក៏ជួយបង្រៀនភាសាកូរ៉េទៅនូរីជារៀងរាល់ថ្ងៃដោយពេលខ្លះគេបានទៅប្រមូលសៀវភៅពីបណ្ណាល័យក្មេងៗឡើងក្មេងៗមើលមុខព្រោះពួកគេគិតថាធំអីនៅរៀនសៀវភៅក្មេងទៀតនៅយប់ឡើងក៏សាន់វូអានរឿងនិទានឲ្យនូរីស្ដាប់ស្រាប់តែគេក៏គេលក់មុននូរីបាត់នូរីឃើញបែបនេះក៏យកតុក្កតាឲ្យសាន់វូអោបហើយក៏យកសៀវភៅពីដៃសាន់វូទៅទុកទៀតលុះចូលដល់ស្អែកឡើងសាន់វូក៏យកសម្រាមទៅចោលហើយក៏ឃើញព្រិលធ្លាក់ក៏បានណូតទុកដើម្បីយកទៅបង្រៀននូរីដើម្បីឲ្យនាងចេះពាក្យថ្មីថ្មីនៅពេលព្រឹកគេទៅរៀនផងទៅធ្វើការផងដល់ពេលយប់គេជួយបង្រៀននូរីបន្ថែមលុះនៅយប់មួយមានអ៊ីនិងពូ3នាក់មករករឿងសាន់វូថាតើឯងភ្លេចពួកយើងដែលចាញ់បោកដោយសារតែឯងហើយមែននិយាយរួចក៏ដើរចេញទៅបាត់នៅភ្លាមៗនឹងដែរក៏មានបរិសម្នាក់ដើរមកនិយាយជាមួយសាន់វូថាតើរាល់ថ្ងៃនេះឯងរស់នៅជាមួយម៉ាក់របស់ឯងមែនម៉ាក់របស់ខ្ញុំនិងប៉ារបស់ឯងបានរៀបការជាមួយគ្នាអីអូមកពីអញ្ចឹងតើបានគាត់យកនូរីឲ្យមករស់នៅជាមួយសាន់វូមួយរយៈបរិសម្នាក់នោះក៏បន្តនិយាយថាម៉ាក់ខ្ញុំនឹងមកជួបឯងអញ្ចឹងឯងត្រូវតែធ្វើរកពីឲ្យបានល្អគាត់នឹងអាចឲ្យឯងមករស់នៅជាមួយពួកយើងសាន់វូក៏ឃើញផ្លាកឈ្មោះរបស់បរិសម្នាក់នោះដែលគេមានឈ្មោះថាសុបជូសាន់វូមិនចង់ស្ដាប់មិនចង់និយាយអីបន្តទៀតក៏គេដើរចេញទៅផ្ទះទៅកាត់មកពេលបច្ចុប្បន្នសុបជូបានដើរចូលទៅក្នុងបន្ទប់មួយដើម្បីចូលយកសៀវភៅភ្លាមភ្លាមនោះក៏ប៉ារបស់សាន់វូបានឃើញដែរសុបជូក៏សួរប៉ាសាន់វូថាតើលោកមិនចង់ដឹងថាកូនរបស់លោកសងទុកយ៉ាងម៉េចទេអលើបែបនេះប៉ាសាន់វូក៏សួរទៅវិញថាអូមែនទេតើឥឡូវហ្នឹងគេមិនអីហើយឥឡូវឯងនៅតែរក្សាទំនាក់ទំនងជាមួយគេមែនទេសុបជូក៏ឆ្លើយថាគេមិនអីទេឥឡូវខ្ញុំលាលោកទៅវិញណារឿងក៏កាត់មកពេលសាន់វូនៅរៀនវិទ្យាល័យវិញគេក៏មកធ្វើការ part time នៅម៉ាត់មួយកន្លែងហើយអ្នកស្រីបេងហាណាក៏ចូលមកទិញបារីនៅម៉ាត់ដែលសាន់វូធ្វើការគាត់ក៏និយាយប្រាប់សាន់វូថាប៉ារបស់ឯងរស់នៅជាមួយយើងឥឡូវនេះហើយពួកយើងក៏បានរៀបការជាមួយគ្នាហើយដែរឯងមិនចាំបាច់បារម្ភទេហើយខ្ញុំឮថាឯងមិនទៅរៀនប៉ុន្តែបែរទៅជាចូលរួមការប្រកួតប្រជែងហើយឯងក៏តែងតែឈ្នះពានរង្វាន់ដែរអញ្ចឹងយើងនឹងផ្ទេរសាលារៀនឲ្យឯងហើយឯងត្រូវតែសន្យាជាមួយយើងថានឹងបញ្ចប់ការសិក្សានៅវិទ្យាល័យឲ្យបានចាំយើងជាអ្នកបងថ្លៃសាលានឹងផ្ទះជួយឯងចោះលុះចូលមកដល់សាលារៀនអ្នកគ្រូក៏បានចូលបង្រៀនធម្មតាតែអ្នកដែលមិនធម្មតានោះគឺសាន់វូអានេះទៅវិញទេព្រោះអីដេករហូតអ្នកគ្រូឃើញបែបនេះក៏ហៅសាន់វូឲ្យងើបគេក៏ចូលរៀនប៉ះចំថ្នាក់ជ័យយន្តហើយនឹងសុបជូរៀនសាន់វូនឹងមែនណាទៅរៀនឬក៏ទៅដេកហ្នឹងមួយថ្នាក់ខុសគេតែឯងគេស្ដាប់គ្រូបញ្យល់មេរៀនលាន់ឯងអានេះវិញក៏ទៅពីដេកសាហ្មងណាម៉ោងណាក៏ដោយមិនដែលថាឃើញសាន់វូងើបមកស្ដាប់គ្រូបញ្យល់មេរៀនអីម៉ាន់តិចបើដល់ម៉ោងចេញទៅផ្ទះវិញកុំទៅសុបជូដែរនេះកុំអីត្រូវដេកនៅសាលាហ្នឹងតែហ្មងបើជ័យយន្តអានេះវិញនៅផ្ទះគេប្រឹងរៀនឡើងឈាមច្រមុះបើសាន់វូវិញគេមកធ្វើការនៅក្នុងហាងដូចសពដងអញ្ចឹងហើយនៅថ្ងៃនេះដែរជាថ្ងៃកំណើតរបស់គេមិត្តសាន់វូក៏surprise នំ coconut ឲ្យសាន់វូសាន់វូក៏ផ្លុំទៀនយកតែម្ដងមិត្តសាន់វូឃើញបែបនេះក៏ថាឲ្យរួចអញអត់បួងសួងទេអាហ្នឹងគេបួងសួងពីបំណងប្រាថ្នាយើងសិនណាបានគេផ្លុំទៀនតាមក្រោយឥឡូវនេះឯងមានអាយុ20ឆ្នាំហីអញ្ចឹងឯងគួរតែផឹកបានហីសាន់វូក៏តបថាអូយឲ្យទៅលុយមកយើងទៅបានហីមិនបាច់ផឹកអីទេមុខលុយបដ ாய் សាន់វូរឿងកាត់មកពេលបច្ចុប្បន្នវិញសាន់វូក៏នាំជេយុនទៅផឹកនិងទៅញ៉ាំអីនៅហាងមិត្តរបស់គេគេក៏ធ្វើការនៅក្នុងហាងនេះសិនតតែគេរួចដៃបានគេអាចមកអង្គុយជាមួយជេយុនបានរឿងក៏កាត់ទៅការនៅរៀនវិទ្យាល័យវិញអ្នកគ្រូបានហៅជេយុនឲ្យយកក្រដាសនេះទៅឲ្យសាន់វូអ្នកគ្រូម្នាក់នេះជាគ្រូបន្ទុកថ្នាក់របស់ពួកគេរីឯជេយុនវិញគឺជាប្រធានថ្នាក់ជេយុនក៏ទៅផ្ទះសាន់វូប៉ុន្តែមិនបានឃើញសាន់វូនៅផ្ទះទេមួយសន្ទុះក្រោយមកក៏សាន់វូបានមកដល់ផ្ទះប៉ុន្តែទំមតែគេមកដល់ហ្នឹងយប់បាត់បើជេយុនវិញគេមិនទៅណាឡើយគេនៅចាំតតែសាន់វូមកដល់ហើយគេក៏បានណែនាំខ្លួនរួចក៏ឲ្យពានរង្វាន់និងអាហារូបករណ៍ទៅសាន់វូសាន់វូក៏រៀងភ្ញាក់ផ្អើលដែរគេបាននិយាយថាហានាងនៅរងចាំខ្ញុំឡើងយូរដើម្បីទៅឲ្យអាហ្នឹងទេហើយក៏ស្រាប់តែជេយុនក៏ពូលឺឡើងគ្រូគ្រូសាន់វូឃើញបែបនេះក៏មិនឲ្យជេយុនទៅផ្ទះវិញតាំងចឹងដែរគេក៏ប្រាប់ឲ្យជេយុនចូលទៅញ៉ាំមីនៅក្នុងផ្ទះរបស់គេសិនបន្ទាប់ពីញ៉ាំរួចនាងក៏បាន អានរឿងនិទានឲ្យនូរីស្ដាប់មិនបានប្រមាណក៏នូរីគេងលក់បាត់បន្ទាប់មកក៏សាន់វូយកនូរីទៅដាក់ឲ្យគេនៅក្នុងបន្ទប់ស្រួលបួលហើយជេយុនក៏មិនទាន់ត្រឡប់ទៅផ្ទះវិញដែរគេក៏នៅអានសភៅបន្លំលោកមកក្បាលធ្វើឲ្យគេចូលចិត្តយ៉ាងខ្លាំងឃើញបែបនេះក៏សាន់វូសួរថានាងចូលចិត្តវាមែនវានឹងចេញជាសភៅឆាប់ៗនេះជេយុនក៏ភ្ញាក់ផ្អើលកុំប្រាប់ខ្ញុំថាលោកជាអ្នកទៅសេរឿងនេះសាន់វូក៏តបថាតាមពិតទៅខ្ញុំគ្រាន់តែទៅសេសម្រាប់អានឲ្យប្អូនស្រីរបស់ខ្ញុំតែប៉ុណ្ណោះជេយុនក៏បានទៅសារសាន់វូអូមិនគួរជឿស្នាដៃលោកពិតជាអស្ចារ្យមែនលោកពិតជាមានទេពកោសល្យមែនតើសាន់វូក៏និយាយថាខ្ញុំមិនដឹងដែរតែខ្ញុំចង់រកលុយពីវាជេយុនលើបែបនេះក៏និយាយថាមែនហើយសភៅនេះចេញពេលណាខ្ញុំនឹងជួយទិញពេលហ្នឹងសាន់វូក៏យកកដាហារូបករណ៍ដែលជេយុនបានឲ្យគេនឹងយកមកបំពេញដល់កន្លែងដែលត្រូវបំពេញការងារនៅថ្ងៃអនាគតសាន់វូក៏សួរជេយុនថាកន្លែងនេះនាងបំពេញថាម៉េចជេយុនក៏និយាយថាខ្ញុំដាក់ចៅក្រមព្រះរាជអាជ្ញានិងមេធាវីខ្ញុំទៅសេទៅតាមអ្វីដែលម៉ាក់របស់ខ្ញុំបានប្រាប់សាន់វូលើបែបនេះក៏និយាយថានាងមិនដែលធ្លាប់ទៅសេពីក្តីសម័យផ្ទាល់ខ្លួនរបស់នាងទេអម៉ាក់នាងមិនមែនជានាងទេណាដល់ពេលសាន់វូខ្លួនឯងវិញត្រង់កន្លែងហ្នឹងគេបំពេញថាចេះគេចង់ខ្លាចជាអ្នកមានអាហ្នឹងគេថាអ្វីដែលគេចង់នៅពេលអនាគតអើយយ៉ាប់ហ្មងអាណាថាក្មេងទៅក្មេងបន្ទាប់ពីជេយុននៅមើលសាន់វូបំពេញរួចក៏គេមកចាំឡានក្រុងដើម្បីជិះទៅផ្ទះវិញដោយសាន់វូជាអ្នកជូនមកកំដរចាំឡានក្រុងពួកគេក៏អង្គុយចាំឡានក្រុងបដាទៅចែកគ្នាលេងបដាដោយជេយុនបានសួរទៅសាន់វូថាតើលោកមានការងារក្រៅម៉ោងមែនសាន់វូក៏តបថាមែនហើយហើយចោះនាងវិញនៅពេលតនេពីការសិក្សាតើនាងធ្វើអីខ្លះជេយុនក៏តបថានៅពេលតនេខ្ញុំអត់ធ្វើអីផងខ្ញុំដេកហើយងើបពីដេកខ្ញុំរៀនតទៀតមានតែប៉ុណ្ណឹងជេយុនក៏បន្តសួរទៀតមិនបានលោកតែងតែគេងក្នុងថ្នាក់អញ្ចឹងមករៀនយឺតហើយពេលខ្លះទៀតលោកអត់មករៀនទៀតដឹងទេថាខ្ញុំបារម្ភពីលោកហើយថាតើនឹងមានអ្វីកើតឡើងប្រសិនបើលោកមិនអាចបញ្ចប់ការសិក្សាបានសាន់វូរៀនរំភើបតិចដែរព្រោះក្រៅពីជីយ៉នមិនមានអ្នកណាបារម្ភពីគេឡើយនេះបារម្ភម្នាក់នេះហើយមានឈ្មោះថាជីយ៉នបន្ទាប់ពីសាន់វូបានបំរើភ្ញៀវរួចរាល់គេក៏មកអង្គុយលេងជាមួយជេយ៉នស្រាប់តែនៅពេលនោះតុកនៅចិត្តនឹងក៏ត្រូវភ្លើងឆេះពួកគេក៏ស្ទុះស្ទាទៅយកទឹកដើម្បីពន្លត់នៅតែមិនទាន់ជេយ៉នអញ្ចឹងក្នុងកាបូបរបស់គេមានប្រដាប់ពន្លត់ភ្លើងដូច្នេះមិនបង្អង់យូរឡើយក៏យកទៅបាញ់ពន្លត់ភ្លើងភ្លាមភ្លាមរឿងក៏កាត់ទៅក្នុងថ្នាក់វិញជេយ៉នឃើញថាថ្ងៃនេះសាន់វូមិនបានមករៀនទេហើយក៏លឺសិស្សពី3នាក់ទៀតបាននិយាយដើមសាន់វូសុបជួក៏លឺដូចគ្នាដែរគេក៏បានទៅថាឲ្យសិស្សពី3នាក់នោះហើយជេយ៉នក៏មិននៅស្ងៀមដែរគេក៏ថាឲ្យសិស្សពី3នាក់នោះដូចគ្នាសិស្សទាំងនោះវិញមិនហ៊ានតមាត់សម្បីតែមួយម៉ាត់ស្ងាត់ឲ្យជ្រាបអ្នកគ្រូបន្ទុកថ្នាក់បានហៅសាន់វូទៅពមៀនព្រោះដោយសារតែគេឈប់ច្រើនពេកលុះចេញមកក្រៅឃើញជេយ៉ននៅចាំមុខបន្ទប់នាងក៏តាមសួរសាន់វូដើម្បីចង់ដឹងថាអ្នកគ្រូនិយាយគេខ្លះសាន់វូមិនបានប្រាប់ទេគេក៏បានឲ្យស្ករគ្រាប់ម្ដាមទៅជេយ៉នជេយ៉នរំភើបឡើងចង់ហោះបានស្ករគ្រាប់ភ្លាមញ៉ាំភ្លាមហ្មងអត់ទុកមើលទេអនហើយនាងក៏ទៅអង្គុយលេងជាមួយសាន់វូចំពេលហ្នឹងសាន់វូកំពុងតែញ៉ាំអាហារថ្ងៃត្រង់ឃើញបែបនេះជេយ៉នក៏សួរថាមិនបានលោកមិនញ៉ាំបាយម្ហូបអញ្ចឹងសាន់វូក៏តបថាខ្ញុំគ្មានលុយទិញវាទេនេះគ្រាន់តែជាអាហារដែលសេះសល់តែប៉ុណ្ណោះជេយ៉នក៏បន្តនិយាយថាអាហារនេះគ្មានអាហារូបត្ថម្ភទេប្រយ័ត្នតែខូចសុខភាពទៅសាន់វូថាហ្នឹងឯងបើខ្ញុំទៅមិនចេញពីពេទ្យហ្នឹងហើយជេយ៉នក៏ឲ្យផ្កាយបិទពេលយប់ភ្លឺទៅឲ្យសាន់វូដើម្បីយកឲ្យនូរីមកដល់ក្នុងថ្នាក់ជេយ៉នក៏បានស្ដាប់ការបណ្ដារៀនបណ្ដានេះគ្រាន់តែជាម៉ោងស្វ័យសិក្សាទេគេក៏កលេចឃើញសាន់វូកំពុងតែមើលគេដោយមិនឃើញផ្ដោតអារម្មណ៍ធ្វើលំហាត់សោះហើយក៏ជេយ៉នបានទាញដៃសាន់វូមកសរសេរថាផ្ដោតអារម្មណ៍រៀនផងកុំមកអង្គុយមើលទៅមុខគេពេកជេយ៉នក៏បានឲ្យសភៅរបស់គេទៅសាន់វូយ៉ាងហោចណាស់ធ្វើពុតជាអានតិចទៅមួយសន្ទុះក្រោយមកជេយ៉នទៅយកសភៅពីលោកគ្រូហើយក៏ឃើញអ្នកគ្រូបន្ទុកថ្នាក់កំពុងតែនិយាយជាមួយសាន់វូក៏ស្រាប់តែលោកនាយកដើរមកតែភ្លើងសាន់វូលឺសុទ្ធតែផ្លាច់អ្នកគ្រូបន្ទុកថ្នាក់ឃើញបែបនេះក៏ជួយនិយាយសាន់វូលោកនាយកតើមានអ្វីខុសបានជាលោកនាយកទេសាន់វូអញ្ចឹងលោកនាយកក៏គាត់និយាយតាំងខំថាអ្នកគ្រូឯងដឹងទេអាសិស្សម្នាក់ហ្នឹងគេបានឃើញវាចេញពីអូតាជាមួយស្ត្រីម្នាក់សាន់វូក៏ខំបកស្រាយថាកន្លែងនោះជាកន្លែងធ្វើការ part time របស់គេទេទោះបីជាសាន់វូខំបកស្រាយការពិតយ៉ាងម៉េចក៏ដោយក៏លោកនាយកនៅតែយល់ច្រឡំដដែលអញ្ចឹងគាត់ថែមទាំងផាកការសិក្សាសាន់វូបដោះអាសន្នទៀតណោះនិយាយរួចក៏លោកនាយកចេញទៅបាត់ហើយសាន់វូក៏មិននៅនឹងទៀតដែរគេក៏លាអ្នកគ្រូចេញទៅបន្ទាប់ពីជេយ៉ុនបានចេញពីរៀនគេក៏ដើរទៅមើលនៅមុខអូតែដើម្បីចង់ដឹងថាសាន់វូមកធ្វើការនៅទីនឹងមែនអត់ថាហៅដើរទៅវិញស្រាប់តែជួបសុបជូហើយសុបជូហ្នឹងក៏និយាយថាអូនាងពិតជាមកមែនតើនាងចូលចិត្តសាន់វូជេយ៉ុនក៏និយាយតបថាលោកដឹងដែររបៀបណាថាខ្ញុំចូលចិត្តសាន់វូនិយាយដើមសាន់វូក៏សាន់វូដើរមកហើយក៏ទាញជេយ៉ុនឲ្យទៅឈរនៅចិត្តគេហើយក៏ចោទសុបជូថាជាអ្នកនាំជេយ៉ុនមកទីនេះសុបជូក៏និយាយថាឯងគិតថាយើងនាំនាងមកអញ្ចឹងហើយសាន់វូក៏និយាយប្រាប់សុបជូថាឈប់មកកន្លែងយើងទៀតណាព្រោះយើងមិនចង់ឲ្យម៉ាក់ឯងឃើញហើយចោទយើងឯងហើយសុបជូវិញគេគ្រាន់តែមកបញ្ជាក់ដើម្បីចង់ដឹងថាតើពាក្យចចាមអារាមហ្នឹងគឺជាការពិតហែងអត់ហើយគេក៏លាត្រឡប់ទៅផ្ទះវិញទៅពេលបាននៅតែពីរនាក់អញ្ចឹងជេយ៉ុនគេខំប្រកែកយ៉ាងលឿនទេខ្ញុំមិនចង់ដឹងទេខ្ញុំទុកចិត្តលោកហើយក៏នាងឲ្យទឹកស្អីទេទៅសាន់វូហើយបានបិទណូតនៅលើដបនឹងថារឹងមាំឡើងបន្ បន្ទាប់ពីយករួចក៏សាន់វូបានឲ្យជេយុនត្រឡប់ទៅផ្ទះវិញទៅនៅកន្លែងនេះយូរមិនល្អទេហើយពួកគេទាំងពីរនាក់ក៏លាគ្នាត្រឹមនេះហើយយើងបានឃើញប៉ារបស់សាន់វូកំពុងអង្គុយចាំសាន់វូនៅមុខផ្ទះរបស់គេសាន់វូដើរមកផ្ទះវិញឃើញប៉ារបស់គេបែបនេះក៏ប្រឹងដើរហួសតែត្រូវបានប៉ារបស់គេចាប់ដៃហើយគាត់ក៏និយាយថាឯងមកនៅជាមួយប៉ាមកណាលោកស្រីភីលឌូគាត់ថានឹងសុំបំណុលរបស់យើងទាំងអស់សាន់វូក៏និយាយតបទៅប៉ាគេថាហើយចុះនូរីហ៎ ប៉ាគិតយ៉ាងម៉េចប៉ាសាន់វូគាត់បាននិយាយប្រាប់ថាគាត់មិនអាចតាក់ទងទៅម្ដាយរបស់នូរីបានទេចង់មានតែយកនាងទៅដាក់នៅក្នុងមណ្ឌលកម្មាកំព្រាហើយអូតាមពិតទៅនូរីមិនមែនជាបងប្អូនបកើតរបស់សាន់វូទេសាន់វូក៏និយាយតាំងខឹងទៅប៉ារបស់គេថាប៉ាឯងឈួតមែនខ្ញុំអាចរស់នៅតែពីរនាក់នូរីក៏បានដែរនិយាយរួចក៏គេដើរចេញទៅបាត់ទៅតែប៉ារបស់សាន់វូនៅបន្តនិយាយពីក្រោយថាតើឯងមិនចាំពីអ្វីដែលបានកើតឡើងចំពោះម្ដាយរបស់ឯងទេហើយចុះប្រសិនបើឯងឈឺតើយើងមានលទ្ធភាពមកពីណាទិញថ្នាំឲ្យឯងហើយនាំឯងទៅពេទ្យហ៎និយាយឲ្យរួមទៅប៉ារបស់សាន់វូនឹងគាត់ចង់យកសាន់វូទៅរស់នៅជាមួយគាត់នៅពេលដែលសាន់វូឈឺអីចឹងទៅគាត់បានលួយពីប្រពន្ធថ្មីរបស់គាត់យកទៅមួយជំងឺសាន់វូអីចឹងណាប៉ុន្តែដល់ពេលដែលទុកសាន់វូនៅផ្ទះម្នាក់ឯងចឹងអត់មានពីណាគេមើលខុសត្រូវទេតែសាន់វូខ្លួនគេនឹងគេមិនចង់ទៅរស់នៅជាមួយទេគេសុខចិត្តរស់នៅតែពីរនាក់នោះរីក៏បានដែរហើយប៉ារបស់សាន់វូគាត់បានសុំទោសសាន់វូគាត់ខ្មាស់អៀនចំពោះអ្វីដែលបានធ្វើចំពោះម្ដាយរបស់សាន់វូមែនតើសាន់វូក៏គេនិយាយជាលើកចុងក្រោយប្រាប់ប៉ារបស់គេថាបានហើយទុកឲ្យខ្ញុំនៅម្នាក់ឯងចុះមកដល់ក្នុងផ្ទះវិញសាន់វូក៏អង្គុយកាត់ទុកតែម្នាក់ឯងលុះព្រឹកឡើងគេកំពុងតែអង្គុយសិតសក់ឲ្យនូរីហើយនូរីក៏បាននិយាយថាខ្ញុំចូលចិត្តបងយ៉ុនហើយចោះបងអចូលចិត្តបងយ៉ុនដែរអត់សាន់វូលឺបែបនេះក៏និយាយថាហួចឯងនិយាយអីហ្នឹងតើតើយកកាបូបស្ពីទៅរៀនប្រយ័ត្នទៅសាលាយឺតអាចមានសុំបាំងវងកញ្ចក់កន្លែងនេះបន្តិចដោយសារតែសាន់វូទៅនៃតែពេលយប់អញ្ចឹងទៅក៏គេយកនូរីទៅដាក់នៅក្នុងសាលាមើលថែក្មេងតើតែយប់បានយកនូរីមកផ្ទះវិញអាចមានបើកវងកញ្ចក់តែប៉ុណ្្នឹងឯងហើយអាចមានសុំបិទវងកញ្ចក់វិញហើយនូរីក៏និយាយប្រាប់សាន់វូថាថ្ងៃនេះសាលារបស់ខ្ញុំមិនរៀនទេព្រោះតែថ្ងៃនេះជាទិវាសិទ្ធិកុមារសាន់វូទៅមិននឹកឃើញថ្ងៃហ្នឹងជាទិវាសិទ្ធិកុមារអញ្ចឹងក៏គេបានសួរនូរីថាចឹងតើឯងចង់ទៅកន្លែងណាដែរនូរីគេប្រាប់ថាគេចង់ទៅលេងកន្លែងកំសាន្តអញ្ចឹងគេចង់ឲ្យសាន់វូជូនគេទៅឥឡូវហ្នឹងអញ្ចឹងទៅក៏សាន់វូនាំនូរីទៅទៅមកដល់កន្លែងកំសាន្តនូរីក៏ប្រាប់ឲ្យសាន់វូទៅទិញក្រែមឲ្យនាងញ៉ាំបន្តិចមកហើយនូរីក៏បានប្រាប់ថាបងឯងទៅទិញឲ្យខ្ញុំបន្តិចមកព្រោះជើងរបស់ខ្ញុំឈឺអញ្ចឹងខ្ញុំចាំបងឯងនៅហ្នឹងណាសាន់វូក៏ OK តាមហ្នឹងទៅប៉ុន្តែមុនហ្នឹងទៅក៏ផ្ដាំផ្ញើប្រាប់នូរីម្ដងទៀតដែរថាកុំឲ្យនូរីហ្នឹងដើរទៅណាអីអង្គុយចាំគេនៅហ្នឹងត្រឡប់មកវិញណាមកไปទិញការ៉េមវិញស្រាប់តែមិនឃើញនូរីនៅកន្លែងនេះសោះសាន់វូគេខំដើររកឡើងពេញហ្នឹងហើយស៊ូគេស៊ូឯងទៀតហ៎តែនៅតែរកមិនឃើញសាន់វូគេឡើងភ័យមិនដឹងថាត្រូវទៅរកនូរីនៅកន្លែងណាទេព្រោះកន្លែងកំសាន្តនេះធំហើយមានមនុស្សទៅលេងច្រើនទៀតនិយាយមែនត្រង់ស៊ីននេះអត់មានសាន់វូឡើងខ្លោចចិត្តហ្មងគេបាននៅរកដល់យប់ដើររកបដាក៏យំបដាព្រោះថាគេខំរកនូរីតាំងពីភ្លឺរហូតដល់ល្ងរតបបានដំណឹងអីពីនូរីបន្តិចសោះហ្មងអស់ជំរឿមែនតើអីសាន់វូក៏បានឲ្យគេជួយប្រកាសស្វែងរកនូរីឲ្យកាត់មកដល់នៅក្នុងបន្ទប់ទឹកវិញមានអ៊ីអាណាម័យម្នាក់គាត់កំពុងតែសម្អាតនៅក្នុងបន្ទប់ទឹកនេះហើយក៏មានបន្ទប់មួយជាប់កន្លឹះគាត់ខំស្រែកសួរដែរថាមាននរណាគេនៅក្នុងនឹងអត់ព្រោះកន្លែងកំសាន្តនេះដល់ម៉ោងបាត់ហើយចឹងបើមានអ្នកនៅក្នុងបន្ទប់ទឹកចេញមកសូត្រសូត្រមកហើយយើងស្រាប់តែបានឃើញជើងកូនក្មេងម្នាក់ហាក់បីដូចជាជើងរបស់នូរីយ៉ាងចឹងនូរីហើយថាមនូរីទៀនព្រោះបុគ្គលិកនៅទីនេះបានប្រកាសថារកឃើញនូរីហើយគ្រាន់តែបានដឹងថាបុគ្គលិកនៅទីនេះប្រកាសថាស្វែងរកនូរីឃើញគេរត់យ៉ាងទៅហិចទៅហប់ដើម្បីមកសួរបុគ្គលិកនៅទីនេះថាតើនូរីនៅទីណាឥឡូវនេះគ្រាន់តែបានជួបនូរីវិញភ្លាមគេក៏បានរត់ទៅអោបហើយនិយាយតាំងយំប្រាប់នូរីថាបងបានប្រាប់ឯងហើយតើកុំទៅណាពីទីនេះបើបងមិនទាន់មកបងខ្លាចបាត់បងឯងណាស់ដឹងទេនូរីក៏និយាយតាំងយំនឹងដូចគ្នាថាខ្ញុំធ្វើឲ្យបងពិបាកដោយសារតែខ្ញុំទៀតអីតែប្រសិនបើខ្ញុំបានបាត់ខ្លួនវានឹងមានភាពងាយស្រួលសម្រាប់បងនោះបងនឹងលែងមានបន្ទុកដោយសារតែខ្ញុំទៀតអត់មានមើលស៊ីននេះហើយឡើងយំតាមហ្មងមើលអត់ចេះគិតដូចមនុស្សចាស់អញ្ចឹងក្រែងចិត្តពេលនៅជាមួយគេខ្លាចគេពិបាកដោយសារតែឯងម្នាក់និយាយទៅសាន់វូគេបានយល់នៃនូរីហើយនូរីគេចង់ឲ្យសាន់វូនាំនាងមកទីនេះដើម្បីនៅពេលដែលសាន់វូមិននៅចិត្តនាងនាងក៏ទៅសងំលាក់ពួននៅក្នុងបន្ទប់ទឹកដើម្បីកុំឲ្យមានគេរកឃើញនាងហើយក៏គិតថាតាមរកនាងមិនឃើញក៏សាន់វូត្រឡប់ទៅផ្ទះវិញតាមម្នាក់ឯងដែលបបងការតាមរកនាងដូច្នេះសាន់វូក៏និយាយប្រាប់នូរីថាឯងមិនមែនជាបញ្ហារបស់បងទេនិយាយរួចក៏អោបនូរីរឿងក៏កាត់មកពេលបច្ចុប្បន្នវិញជេយុនបានចេញពីហាងដោយមិនបានបងប្រាក់ក៏សាន់វូតាមមកទៀតជេយុនក៏និយាយថាលោកតែងតែឲ្យខ្ញុំចេញលុយរហូតម្ដងនេះលោកជួយចេញខ្លះទៅនិយាយរួចក៏ដើរចេញទាំងសវឹងហ្នឹងទៅរឿងក៏ត្រឡប់ទៅការនៅរៀនវិញសាន់វូមកក្នុងថ្នាក់ដើម្បីយកកតាបតនៅក្នុងថ្នាក់អត់មានមនុស្សគេក៏ចូលទៅអង្គុយតុកជេយុនណាកុំប្រាប់ថាស្រឡាញ់ម្ចាស់តុកអាបានមកអង្គុយហើយញញឹមម្នាក់ឯងអញ្ចឹងក្រោយមកក៏ជេយុនបានដើរចូលមកក្នុងថ្នាក់ហើយក៏ឃើញសាន់វូដេកលក់នៅលើតុរបស់នាងជេយុនក៏មិនហ៊ានដាស់សាន់វូដែរនាងក៏ទៅអង្គុយតុសាន់វូជំនួសវិញគេមើលមុខកូនប្រុសគេអីអញ្ចឹងណាតើមានឱកាសមើលមើលហើយភ្លាមភ្លាមហ្នឹងក៏សាន់វូ វូភ្ញាក់ដឹងខ្លួនល្មមហើយពួកគេទាំងពីរនាក់ក៏គេងមើលមុខគ្នាអញ្ចឹងទៅចេញមកខាងក្រៅចេយ៉ុនក៏ចង់បបួលកូនប្រុសគេដើរលេងជាមួយនាងលើដូច្នេះក៏សាន់វូទៅធនាគារដើម្បីដកលុយយីលឿនលឿនរបស់គេអាពេលដែលដកលុយរួចក៏សាន់វូសួរចេយ៉ុនថាតើពួកយើងគួរទៅទៅណាហើយសាន់វូគេក៏មានជំរឿជាធម្មតាមនុស្សនឹងទៅការ៉ាអូខេឬក៏កាហ្វេអ៊ីនធឺណិតចេយ៉ុនលើដូចនេះក៏និយាយថាអត់ទេយើងគួរតែទៅហាងលក់សភៅវិញនិយាយទៅសពកែអញ្ចឹងហ្មងកន្លែងដើរលេងគេកន្លែងលក់សភៅកន្លែងបណ្ណាល័យអីហ្នឹងហើយចូលកន្លែងណាទាំងអស់គ្នាយកកន្លែងណាវិញទៅបើអត់មានវិញកន្លែងណាក៏បានដែរឲ្យតែកន្លែងហ្នឹងមានមច្ឆា មិនមច្ឆាត្រីទេណាកុំច្រឡំអូយកុំបែកឆ្វេងច្រើនពេកតោះចូលសាច់រឿងយើងវិញមុនហ្នឹងសាន់វូក៏តសាជេយ៉ុនថាជេយ៉ុនណាពិតជាសិស្សគំរូមែនតសាបែបនេះរួចក៏ញញឹមដើរចេញទៅមុនបាត់ទុកឲ្យជេយ៉ុននៅរំភើបនៅនឹងម្នាក់ឯងថាសំខាន់នៅលួចនិយាយខ្សឹបខ្សឹបតាមម្នាក់ឯងទៀតថាអូយគេញឹមចឹងស្អាតខ្ញុំចូលចិត្តអឺនោះពីរអ្នកនេះមានចិត្តលើគ្នាទៅវិញទៅមកឯតានេះមកដល់ហាងលក់សភៅជេយ៉ុនសប្បាយចិត្តអាព្រោះគេឃើញសភៅច្រើនខ្វាកមិនដឹងថាទិញមួយណាទុកមួយណីបើសិនវូឯណាវិញគេបានដើរមកមើលកន្លែងប៊ិចហើយជេយ៉ុនក៏បានឃើញដូចគ្នាមើលទៅហាក់បីដូចជាសាន់វូនឹងចូលចិត្តប៊ិចនឹងមែនតើប៉ុន្តែគេមិនហ៊ានទិញសោះហើយក៏ដើរចេញទៅមុខក៏ប្រទះឃើញសភៅប្រឡំលោកដែលទៅតែចេញថ្មីជេយ៉ុនគ្រាន់តែឃើញអញ្ចឹងហើយសប្បាយចិត្តមែនតើហើយក៏ទិញយកភ្លាមតែម្ដងបន្ទាប់ពីនឹងមកពួកគេទាំងពីរក៏មកអង្គុយក្រោមដើមឈើមួយហើយក៏ជេយ៉ុនបានឲ្យកដោទៅសាន់វូដែលកដោនោះគឺជាប៊ិចដែលសាន់វូស្រឡាញ់តែមិនហ៊ានទិញនោះងហើយនឹងខ្សែដៃមួយទៀតសាន់វូសុំឲ្យជេយ៉ុននឹងជួយពាក់ខ្សែដៃឲ្យគេបន្តិចកំពុងតែពាក់នឹងដែរជេយ៉ុនក៏ឃើញដៃសាន់វូដូចជាមានរបួសអញ្ចឹងទៅក៏នាងផ្លុំឲ្យហើយសាន់វូឡើងឆ្ងល់ហ្មងជេយ៉ុនក៏បញ្យល់ប្រាប់ថាផ្លុំអញ្ចឹងទៅរបួសនឹងនឹងឆាប់ជាជេយ៉ុនក៏បន្តនិយាយថាខ្យល់អាកាសនៅទីនេះពិតជាបរិសុទ្ធមែនប្រៀបដូចជាទឹករលកយ៉ាងអញ្ចឹងគ្រាន់តែគិតឃើញបែបនេះភ្លាមមកក៏ជេយ៉ុនបបួលសាន់វូទៅសមុទ្រឥឡូវនេះតែម្ដងមិនបានប្រមាណផងក៏ពួកគេជិះឡានក្រុងមកដល់សមុទ្របាត់អីលឿនលឿនរបស់គេណោះពួកគេជិះបដាស្ដាប់កាសជាមួយគ្នាបដាអូយមើលអឡើងស្វីតចុះតែទៅលើឡានជេយ៉ុនបានដើរឃើញផ្កាហើយនាងក៏ឈប់មើលក៏ឈរទាំងញញឹមពេញចិត្តសាន់វូឃើញបែបនេះក៏ដកកាបូបលុយដើម្បីទិញផ្កាឲ្យជេយ៉ុនទៅបន្ទាប់ពីបានផ្កាហើយជេយ៉ុនឡើងសប្បាយចិត្តហ្មងសាន់វូក៏និយាយប្រាប់ពីអារម្មណ៍ពិតរបស់គេថាពេលដែលគេបាននៅជាមួយជេយ៉ុនណាគេភ្លេចរាល់ទុកកង្វល់អស់ហើយហើយគេក៏មានអារម្មណ៍ថាដូចជាកំពុងតែសបិនយ៉ាងចឹងរួចក៏ជេយ៉ុននិយាយទាំងញញឹមថាខ្ញុំគិតថាខ្ញុំដូចជាចូលចិត្តលោកដែរហ្នឹងភ្លាមភ្លាមនឹងដែរក៏សាន់វូប្រែទឹកមុខព្រោះឮជេយ៉ុននិយាយថាប៉ុន្តែខ្ញុំត្រូវផ្ដោតទៅលើការសិក្សារបស់ខ្ញុំដូច្នេះប្រសិនបើយើងចាំតាក់ទងគ្នានៅមហាវិទ្យាល័យវិញល្អទេនិយាយរួចក៏ដើរចូលទៅចិត្តសាន់វូបិទភ្នែកប្រុងនឹងខីសាន់វូអីតែត្រូវបានសាន់វូយកដៃបិទមាត់របស់នាងដោយនិយាយថាអ្វីក៏ដោយដែលនាងកំពុងតែបង្ហាញនៅឥឡូវនេះសូមទុកឲ្យខ្ញុំបំភ្លេចវាចុះជេយ៉ុនរៀងភាំងដែរនិយាយលេងសើចអីមុននឹងនិយាយចេះឥឡូវនិយាយចោះវិញធ្វើឲ្យនាងយល់ច្រឡំអស់អាលីងហើយទៅក៏នាងបាននិយាយថាតាមមកពីត្រូវទៅរៀនតនៅមហាវិទ្យាល័យមែនទេខ្ញុំជាសិស្សបកាយម្នាក់អញ្ចឹងលោកក៏អាចធ្វើបានដែរហើយក៏ជេយ៉ុនក៏លេខទូរស័ព្ទរបស់នាងទៅលើបាតដៃរបស់សាន់វូបើសាន់វូឆ្ងល់អីអាចតាក់ទងមកសួរនាងបានគាត់មិនតបបានប្រមាណផងក៏ត្រូវបានសាន់វូដកដៃចេញហើយក៏និយាយថានៅពេលដែលខ្ញុំនៅជាមួយនាងខ្ញុំមិនមានធម៌ពលទេហើយខ្ញុំមានអារម្មណ៍ថាដូចអត់សំណុកក្នុងខ្លួនសោះហាហើយមុននឹងនិយាយចេះហ្នឹងដល់ពេលឥឡូវនិយាយចោះវិញមាត់ក្បត់ចិត្តទេដឹងឡើងធ្វើឲ្យជេយ៉ុនគិតថាសាន់វូមានចិត្តលើនាងជេយ៉ុនក៏និយាយទាំងសែតថាអូអញ្ចឹងលោកមិនបានចូលចិត្តខ្ញុំផងហើយហេតុអីបានជាលោកទិញផ្កាឲ្យខ្ញុំសាន់វូក៏មិនមានពាក្យអ្វីនិយាយតបទៅវិញដែរមានតែពាក្យសុំទោសតែប៉ុណ្ណោះក៏ប៉ុន្តែជេយ៉ុនមិនត្រូវការពាក្យសុំទោសអ្វីឡើយគេគ្រាន់តែចង់ដឹងមូលហេតុជេយ៉ុនក៏បន្តនិយាយទៀតថាបើខ្ញុំដឹងថាលោកបែបនេះខ្ញុំមិននាំលោកមកទីនេះជាមួយខ្ញុំទេនិយាយរួចក៏ដើរចេញទាំងខឹងហើយបោះផ្កាដែលសាន់វូទិញឲ្យមុននឹងចោលសាន់វូមិនបានដាច់ចិត្តទេគេក៏យកផ្កានោះមកទុកតាំងនៅក្នុងផ្ទះនៅពេលជាមួយគ្នានឹងផងដែរនូរីបានសុំឲ្យសាន់វូជួយបង្រៀនគេបន្តិចសាន់វូក៏បង្រៀនបដាក៏រៀបរាប់រឿងនៅក្នុងចិត្តឲ្យនូរីស្ដាប់បដាអញ្ចឹងទៅហើយនូរីវិញក៏ជួយអោបលងលោមសាន់វូរឿងកាត់មកដល់ក្នុងថ្នាក់រៀនគួរវិញមានសិស្សស្រីម្នាក់បានសួរជេយ៉ុនថាតើគ្រួសាររបស់ឯងបានបែកបាក់គ្នាហើយមែនជេយ៉ុនឮបែបនេះក៏ភ្ញាក់ផ្អើលអីគេគ្រួសាររបស់ខ្ញុំខ្ញុំមិនបានដឹងសោះលូចេញពីរៀនគេបានឃើញម៉ាក់របស់គេនឹងមកទទួលហើយនៅក្នុងឡានជេយ៉ុនបានសួរម៉ាក់របស់គេថាម៉ាក់ម៉ែងបែកគ្នាមួយប៉ាមែនម៉ាក់ជេយ៉ុនប្រាប់ថាម៉ាក់មិនទាន់បែកគ្នាទេតែមិនយូរទេពួកយើងនឹងបែកគ្នាឯងតែឯងមិនបាច់បារម្ភទេផ្ដោតទៅលើការប្រឡងរបស់ឯងទៅបានហើយជេយ៉ុនណាពិតជាពិបាកចិត្តមែនតើព្រោះគេជួបទុកផ្ទួនផ្ទួនហ្មងម៉ានថ្ងៃហ្នឹងទោះបីជាមានបញ្ហាបែបណាក៏ដោយក៏នៅតែម៉ាក់ម៉ាក់ឲ្យជេយ៉ុនខំប្រឹងរៀនទៀតមើលនាងរៀងឡើងឈាមច្រមុះហើយនោះសាន់វូដើរមកកន្លែងធ្វើការរបស់គេក៏ជួបជាមួយជេយ៉ុនហើយស្រាប់តែពេលហ្នឹងចំម្ចាស់ហាងហៅសាន់វូឲ្យចូលទៅក្នុងជាហេតុធ្វើឲ្យជេយ៉ុនយល់ច្រឡំបដ ாய் ថាពាក្យចចាអារាមហ្នឹងគឺ គឺជាការពិតសាន់វូក៏ខំប្រាប់ឲ្យតកែរបស់គេនឹងចូលទៅក្នុងមុនទៅទុកទីនេះគេដោះស្រាយសិនជយុនលឺបែបនេះរត់តែយល់ច្រឡំធំដោយនាងយល់ថាថៅកែអគេជាអ្នកមានឬហេតុអីបានជាលោកតាក់តងនាងប៉ុន្តែមិនតាក់តងខ្ញុំទៅវិញសាន់វូក៏និយាយតទៅវិញនាងរវល់តែផ្ដោតទៅលើការសិក្សាអញ្ចឹងកុំមកចំណាយពេលខ្ជះខ្ជាយនៅកន្លែងនេះអីនិយាយចប់ក៏ជយុនចាប់កបួយកឲ្យសាន់វូរួចចាប់ខីសាន់វូយកតែម្ដងអីក្លាហានរបស់គេណាអាស្រីលើកមុនរកថាបគេអត់បានដល់ពេលឥឡូវតាមមកថាបផ្ទាល់បានបន្ទាប់ពីបានខីកុំប្រុសគេរួចក៏ជយុននិយាយថាខ្ញុំមិនអាចផ្ដោតទៅលើការសិក្សារបស់ខ្ញុំបានទេក៏ដោយសារតែលោកសភៅកំណត់ហេតុប្រចាំថ្ងៃរបស់ខ្ញុំក៏ត្រូវបានបំពេញដោយឈ្មោះលោកទៀតសាន់វូដាក់មកឃ្លានេះជយុនរៀងឆ្អែតបាយដែរហ្នឹងគេបាននិយាយថាអនាគតរបស់នាងស្ថិតនៅលើនាងមិនមែនស្ថិតនៅលើខ្ញុំទេបានទេទៅផ្ទះហើយកុំត្រឡប់មកវិញនាងមិនមែនជាម្ចាស់ហាងនៅទីនេះទេនិយាយរួចក៏ដើរចេញទៅជយុនក៏ស្រែកពីក្រោយថាលើកក្រោយលោកមិនបាច់ចាំធ្វើដូចជាស្គាល់ខ្ញុំទៀតទេតើតែជយុនដើរទៅបាត់បានធ្វើឯងឯណាងាកមើលគីពីក្រោយថាមាត់ក្បត់ចិត្តមាត់ក្បត់ចិត្តមែនណារឿងក៏កាត់មកពេលបច្ចុប្បន្នវិញជយុនហើយនឹងសាន់វូក៏អង្គុយផឹកជាមួយគ្នាយើងអង្គុយផឹកបដាក៏ទៅជែកគ្នាលេងបដាអញ្ចឹងទៅផឹកចុះផឹកឡើងនិយាយគ្នាចុះនិយាយគ្នាឡើងដល់ពេលឥឡូវជយុនសបឹងបាត់ដោយសារតែសបឹងខ្លាំងពេកទៅធ្វើឲ្យសាន់វូបានអ៊ីវជយុនទៅផ្ទះហើយភាគនេះក៏ស្លេះត្រឹមតែប៉ុណ្ណឹងស្លេះត្រឹមគេអ៊ីវគ្នាហ្នឹងហើយអ្នកទាំងអស់គ្នាមានគេអ៊ីវអត់បើអត់មានគេអ៊ីវទេមិនបាច់ផឹកទេកុំឲ្យថាពេលផឹកសវឹងទៅពិបាកជ្រុលជាអ្នកទាំងអស់គ្នាមើលមកដល់នីតិនេះហើយ admin សូមពឹងឲ្យអ្នកទាំងអស់គ្នាជួយចុចទៅ follow page KL Collection ម្នាក់មួយផងណាដោយ page ហ្នឹងគឺជា page របស់ admin ផ្ទាល់និយាយទៅ admin ចាប់ផ្ដើមបង្កើត business ទូចមួយទេហើយ admin បង្កើតលក់សម្លៀកបំពាក់នារីអញ្ចឹងណាចង់កុំភ្លេចជួយ support ទាំងអស់គ្នាផងអូនៅមួយទៀតមុននឹងចុចបិទវីដេអូនេះដែរ admin សូមបងឲ្យអ្នកទាំងអស់គ្នាជួយចុច like subscribe comment និង share ឲ្យ admin ម្នាក់មួយផងណាដើម្បីឲ្យ admin នោះមានកម្លាំងចិត្តធ្វើរឿងបន្តទៀតណោះឬក៏អ្នកទាំងអស់គ្នាអាចប៉ាវកាហ្វេ admin មួយកែវក៏បានដែរណាចាំ admin ដាក់ឈ្មោះអ្នកដែលគាត់ប៉ាវកាហ្វេ admin ហ្នឹងនៅខាងចុងវីដេអូOK អញ្ចឹងចាំជួបជាមួយនឹង admin នៅភាគក្រោយបន្តទៀតណាអរគុណច្រើន bye bye.